មានអត់យកទៀតអត់ឡាអត់លឹកឆាយអត់ច្បាស់ពីអត់ហ្នឹងហើយមានស្អីអស្មាជាដែរណាអត់លឹកអត់មកយកអាមកទឹកនេះទៅបាយអស់ហើយទៅស្អាតហើយស្គូនទៀតប៉ាប់ប៉ាប់អេទេហោះបួនឯងជ័យបាទបាទគឺអាចាំទៀតណា3ជ័យហើយហើយបួនបួនចាប់អាប់មកគេនេះដល់ដៃដល់ដៃចាញ់ធ្វើបាបគ្រូគ្រូខ្លួនឯងទេបាយទៅហ៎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 ហ
កម្ពុជាមកជប៉ុនអើយជប៉ុនកម្ពុជាអំពើដែលអ្នកបានសាងជីវមកហើយណាអេកម្ពុជាអំពើដែលអ្នកបានសាងជីវមកហើយចូលចាក់ទៅឆៃវិញពុកពុកអើយ៉ាអាយ៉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 ាអឺចាក់តែឆៅឡើងបាច់ខ្លួនណាតាណាបាទមកមកណាដល់ឡើងខ្ញុំអាចស្មាយកហើយI'm not sure.
โอเคโอเคโอเคI'm gonna go to the hospital.
Rồi. ความเงาเงาชะตำอยู่แบ่งดวงทั่วท้องอำวาสุสัยให้มันนั่งไปลุยได้สกสรายลงตะกอนการก็อย่างนั้นมาสายไปลุกแม่นบ่ได้ไปเด้อ
ទៅលុយហ្នឹងញ៉ាំបាទខ្ញុំយើងយ៉ាងលើកឯងដល់អញ្ចឹងណានេះជននេះដល់ហ่ะលឿនលៀមមកใจไว้
េងមកយកគំមើលហើយគាត់មកមកតាមមកដល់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 ហើយដល់ហើយមិនសាច់ខាងរ៉ាងចេះតោចេះអីហ្នឹងគំមើលដល់មិនមិនដល់គួនមកតោចូលyou
Tên mà có thầy bài sạch thầy mua nó đặt bài tích bài này buồn ba này đáng buồn thôi anh chờ mình. Thank you.
năm. ជីកូនអស់ហើយចឹងយើងធ្វើបាក់ដាក់ជំនឿទៅបបាក់តែទៀតហើយទៅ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 ទ
ស្បែកនោះនឹងយ៉ាងម៉េចដែរមកតែប៉ារខំមិនមេកកាហា2ហើយមកនេះបាច់ទៅរត់នេះនេះមួយទៅឲ្យខ្លួនបែបនេះមកមកវាទៀតមិនខ្វាយបាយមិនចូលមកខោវា8បើវិញចូលហ្នឹងគេលេងមួយដាក់ឲ្យគឺស៊ីថៃគឺស៊ីបាតហើយដាក់ដាល់ទៅណាទេអត់មានដាល់ហ៎ស៊ីស៊ីបាតអស់ហើយអរេមកគេអត់ស៊ីថៃនឹងចប់ដាល់ទៅណាយើងងាក់ហេជ័យអបៃអូនអត់ដាល់ទេអត់ទៅស៊ីថៃដាល់ស៊ីថៃចាំឯងចប់ថៃដាក់អនរទាំងបែរទី2ហើយមកឯងមកណែជ័យហាប់អីឡប់ទី52បញ្ញាប់ទៅស្រុកផង2ទី52ហាទេគេអាចគេលេងអស់ហើយចាំបាទអត់ទេគអត់ឯកវត្តងាប់ងាប់អាហាពេលទីតាក៏ងាប់ងាប់ញ៉ាំទៅមើលឃើញងាប់តែតែចិត្តប្រយប្រយខ្លាចទៅញ៉ាំថាអត់ខ្លាចគិតលេងណាចូលណាដល់ស្លាច់មកនេះមកទៅទូគេទៅណាតែចេញចូល